ីផ្ដល់ការសាំងហ្វ្រី $50នេះព្រឹកនេះចាថ្ងៃនេះគឺថ្ងៃដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការពេញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអស់ចាំមែន Suzuki ផ្ដល់ការសាំងហ្វ្រី $50ចា៎ហ្នឹងហើយអញ្ចឹងប្រិមិត្តបងយើងកុំភ្លេចជួយแชร์មួយទាំងអស់គ្នាផងអរគុណអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអស់ចាំមើល Suzuki ដល់ការសាំងហ្វ្រី$50 4ដុល្លារកន្លែងហ្នឹងគឺប្រើបានមួយសែតហើយប្រើបានរាប់ខែចា៎ហ្នឹងឯងចាំតែបន្តជួយខាងខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី$50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអស់ចាំមែន Suzukiដល់ការសាំងហ្វ្រី $50ឥឡូវនេះលោកអ្នកដែលគាត់ទិញម៉ាសាយទៅដោះគោ2កេះនឹងទទួលបានការបញ្ចុះតម្លៃ 3% ដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអរគុណជាបន្តមក Suzuki ដល់ការសាំងហ្វ្រី $50ណាប្រិមិត្តបងយើងបានសាំងរួចរាល់ហើយរាល់អតិជនដែលគាត់អត់ទេគឺអីទៅទៅទៅបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអស់ចាំមែន Suzuki ផ្ដល់ការសាំងហ្វ្រី $50ចា៎បងលេងលេងលេងទៅប្រិមិត្តរបស់យើងព្រោះអត់មានប្រាក់កក់ហ្នឹងក៏អាចដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទុកចុងក្រោយអស់ចាំមើល Suzuki ដល់ការសាំងហ្វ្រី $50ហើយក៏ជន់ទៅលើចា៎អញ្ចឹងបរិយាកាសខ្យល់អាកាសអីហ្នឹងគឺមកដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តក្រុងទាំងអស់នឹងទទួលបានការសាំងហ្វ្រី $50ការប្រជុំពិសេសនេះរហូតដល់ខែទី
់ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអបចាមើង Suzuki ដល់ការសាំងហ្វ្រី50ដុល្លារសាដោយផ្ទាល់ផ្ទាល់តែម្ដងជាមួយនឹងលោកដុកទ័រដែលគាត់មានប័ណ្ណពិសោធន៍ដើម្បីអបអរសាទរបុណ្យជួបខាងផ្នែកខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារាល់ការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ដល់ការសាំងហ្វ្រី50ដុល្លារបាន120នាទីរៀងរាល់ថ្ងៃសម្រាប់ការហៅចេញក្នុងប្រព័ន្ធរកការបញ្ជូនលុយដើម្បីអបអរសាទរបុណ្យជួបខាងផ្នែកខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារាល់ការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ដល់ការសាំងហ្វ្រី50ដុល្លារយើងប្រើម៉ូជូឡាចាតាក់តងទិញដុំនឹងរាយដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារាល់ការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៃក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ផ្ដល់ការសាំងហ្វ្រី50ដុល្លារអានេះលឿនអើយដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារាល់ការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៃក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ផ្ដល់ការសាំងហ្វ្រី50ដុល្លារអូ my god ដោយបាត់ទៅធានដើម្បីអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារួមការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៃក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ផ្ដល់ការសាំងហ្វ្រីបាត់50ដុល្លារធ្វើម៉េចធ្វើម៉េចអ่ะអត់មកធ្វើអីទេធ្វើម៉េចទៀងមកបងបងសាទរបងជួយឆ្លងខ្មែរខាងមុខនេះក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារថការទិញម៉ូតូ Suzuki ម៉ូដែលណាមួយគេនេះនៃក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តគ្រប់ទាំងអស់នឹងទទួលបានការសាំងហ្វ្រី50ដុល្លារការប្រជុំពិសេសនេះរហូតដល់ខែទី31ខែមីនាឆ្នាំ2020ឬត្រឹមស្ទប់ចុងក្រោយអូចាមែន Suzuki ផ្ដល់ការសាំងហ្វ្រី50ដុល្លារគេនឹកឃើញកាត់ថ្លៃពួកម៉ាស់លក់គេសម្បត្តិអបអរសាទរបុណ្យចូលឆ្នាំខ្មែរខាងមុខ
ពីក្រុមហ៊ុន OMC សូមជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថារាល់ការទិញម៉ូតូ Suzuki Model ណាមួយថ្ងៃនេះនៅក្រុមហ៊ុនឬសាខាក្រុមហ៊ុននិងអ្នកលក់បន្តរបស់ក្រុមហ៊ុន OMC គ្រប់ខេត្តទាំងអស់នឹងទទួលបានការសាមគ្គី50ដុល្លារការប្រជុំពិសេសនេះចាប់ខែទី31ខែមីនាឆ្នាំ2022ឬត្រឹមស្ទប់ចុងក្រោយអរចាំមើល Suzuki ផ្ដល់ការសាំងហ្វ្រី50ដុល្លារហើយបើសិនណាជាបងប្អូនទៅកន្លែងទីជំជនអានេះវាត្រូវសៀតកន្លែងណាឲ្យវាជាប់សៀតខាងលើញ៉កចាញ៉កខាងលើបងប្អូនចូលទៅកន្លែងណាអីចឹងហើយបងប្អូនកាលណាវាអត់កាលណាយើងកដាស់យើងយកដៃបិទទៅចាបិទហើយដាក់គ្រូឬមួយគេកដាស់យើងកាលណាគេកដាស់យើងយកដៃបិទទៅណាពេលណាយើងនិយាយមិនដោះណាយើងនិយាយចាហើយហើយប៉ាយើងអាចយកគក់បានអត់អត់ដូចម៉ាស់ម៉ាស់យើងពេលតែម្ដងមិនហួសចិត្តហ្មងមិនដឹកឃើញហ៎មិនដឹកឃើញហ៎ចាមិនដឹកឃើញហ៎អត់មិនចេះដឹកឃើញអស់ឆ្លើយមើលចាតែថាកម៉ាងវានិយាយទៅគឺអត់ថាប្រយោជន៍ឆ្នណាគេអ្នកដឹកសម្រាប់អចាអេចាអេជួយចាអូចាំហ៎ចាណាគេឆ្លាតមែនប៉ាឆ្លាតមែនអឺណាគេឆ្លាតគាត់ចាអេប៉ាចាអេចាឡាចាប៉ាក៏ឆ្លាតអឺសម្ដេចក៏ឆ្លាតអូអូអីអីថាតាំងបយូរហ្នឹងគ្រូពួកខ្ញុំតបទៅជីវតងខ្ញុំនិយាយខ្ញុំវាអត់តើពួកខ្ញុំនិយាយចៃលោកគ្រូដើមគឺសោះហីមែនវាដោះស្នឹមមែន error អស់ហើយហីមែនអញស្មានតា error តាខាងក្រោមខាងលើ error ដែរគួរក្បាលបើ error លោកគ្រូមិនថារង្វាន់រាល់ថ្ងៃទេតែថ្ងៃនេះបើកាយក្មេងៗទេអញពេលមកឯវាណាអញស្ដាយ1000មកអញមកជីវិតអញអត់ភ្លេចទេអញមិនគួរណាភ្លាត់ស្នៀតសោះអញមិនគួរណាថាអាពួកកបៃអត់គេដឹងរឿងបានរង្វាន់1000មកងាយកបៃមកងាយកបៃកបៃទៅប្រកាសប្រិមិត្តពូម៉ាទាំងអស់នេះវាអស្ចារ្យមែនតែនសម្រាប់សម្ដេចយុរ៉ាន់ត្រៃហ៊ុនសែនតែប៉ុណ្្នឹងឃើញចា៎ខ្ញុំចាយប្រាប់ថាអ្វីក៏ដោយបើយើងធ្វើក្នុងការងារអីហ្នឹងដូចជាការងារពីភពពីឃុំពីស្រុកអីអស់ហ្នឹងអង្គុយគិតចេញអង្គុយគិតចេញហ្នឹងអាមេស៊ីហ្វីណងយកវាគិតចេញឲ្យវាធ្វើអីចា៎ចាញ់មកតាឥឡូវសបុតកណាលសបុតអីហ្នឹងគឺគាត់ដាក់អត់យកទៅអត់ទេមិនយកទៅអត់ទេ3ថ្ងៃទេតា3ថ្ងៃវាអស្ចារ្យគ្រាន់តែបើអ្នកឯងគិតតែក្នុងការងារនឹង focus ទៅតែរឿងហ្នឹងវាគិតចេញហើយវាបំរើប្រជារដ្ឋគេមានការកក់ក្ដៅនឹងបើសិនណាជាអស់លោកអង្គុយគិតមិននឹកស្មានថានាយករដ្ឋមន្ត្រីអង្គុយគិតថាប្រើកម្លាដែលជាបលឹងវិញ្ញាណរបស់ជាខ្មែរយើងយកមកកាក់មកធ្វើជាម៉ាស់ចំនួននេះតែពាក់ចឹងទៅលោយទៀតហ៎ចាចាតែយើងចេះនេះសង្ហាហើយឥឡូវម៉ាស់មិនបាច់អីចេះថាកម្លាបាច់ឡើងថ្លៃទេព្រោះឯពេលយើងទៅញ៉ាំការគេក៏កដោជាកម្លាដែរអញ្ចឹងកម្លានេះយើងយកមកចាមានប្រយោជន៍ខ្លាំងនឹងចាឥឡូវអ្នកណាតបដូលបានអ្នកណាតបដូលត្រូវចិត្តចៃ1000ដុល្លារតវាចៃអញញ៉ាអីនឹងចាក់អើយមកពេលវាធ្វើមិនចឹងទៅវាគួរឲ្យស្រឡាញ់ដែរយើងចាស់យើងទៅចឹងនេះអត់សមមកគាត់ហើយអត់សមឥឡូវ1000គ្រូមែនទេអាចាគុណដល់សកលទេវរិស្ទទេវតាសូមឲ្យខ្ញុំឆ្លើយតាណាត្រូវចិត្តអាចារ្យឯង500វៀងមិនទាន់បានទៅឆ្លើយផងឆ្លើយទៅអស់ចា100ចាអញខ្លាចអញខ្លាចឯងមកបើអញញ៉ៃញ៉ៃញ៉ៃហំរោបាតបដូរដោយវិធីណាតបដូរទៀតតទៅទៀតជ្រៀងឥឡូវនៅសល់100មិញប៉ាឥឡូវនៅសល់10ដុល្លារបាច់ឆ្លើយបាច់ទេគូលឿនមកមក
ព្រោះយើងតតម្រាំតចេញប្លុកវាមិនមែនជារឿងធម្មតាណាចាចាហើយច្បាយលុយឲ្យធម្មតាហើយចាំកំពុងខាដើមចាំបានថាយើងខ្ជិលឲ្យមិនអស់លុយឆ្លើយមើលលោកគ្រូឆ្លើយដល់10ដុល្លារហ្នឹងចាមានគ្រូប្រាប់ពាក់ទៅណាទៅបាត់ឡូបាត់ឡូបងចាប់បងចាប់អូបងចាប់ចាប់អូខ្លួនឆ្លើយដែរចាប់អូចាប់ទៀតចាប់អានេះបងបងស្បានអេមកព្រោះដាក់ទៅអស់យកទៅវិញថាតែអាពោឲ្យវាមិនដឹងមកណានេះពាក់ទៅបាត់ដបងបាត់ដបងតលេបាត់តលេគ្រូគ្រាពាក់ចឹងទៅបាត់ដបងអូតែលោកគ្រូអស់ចាខ្លាំងមែនតើបងតលេដល់បាត់ដបងតែលោកគ្រូសុំបន្តិចអើព្រោះអីដែរសតាយើងស្ដាប់ព័ត៌មានមកយើងឮព័ត៌មានមកច្រើនសម្ដេចក៏ប្រាប់សំបីនិយាយទៅកែច្រើនមែនទេសំបីតាពេលបងប្អូនបញ្ជាប្រាប់ទៅជួបគ្នាចាប់ដៃចា៎ឥឡូវនេះគឺចាប់ដៃគ្រូបិញនិយាយរឿង highlight សិនណាចា៎ highlight សិនឥឡូវនឹងបាត់ដងសិនបាត់ទៅលេបាត់ដងថ្ងៃណាថ្ងៃ13 14 15 13 14 15ចា៎ចា៎អឺចាប់ដងថ្ងៃហើយបាត់ទៅលេទាំងបរោះទាំងស្រីស្រីពាក់អញ្ចឹងចុះដល់លេងអូកាប់វាផ្លែកផ្លែកឡើងមកធ្វើពណ៌មានហ្មងពណ៌ទីមកធ្វើពណ៌មានហ្មងមានដាក់មុខរបស់ខ្ញុំបោះទីមកធ្វើពណ៌មានហ្មងជឿអត់ទេជឿអត់ផ្លែកទេផ្លែកណាគ្រប់គ្នាពាក់អញ្ចឹងទៅហ៎ផ្លែកអត់ទេមិនដែរចាអាដាំច្បាយខាតបាត់របងជាទីគោរពជាទីស្រឡាញ់របស់ ABC អ្នកចាស់ហ្នឹងមែនដែរចាស្រង់កាស្រង់កាចាស្រង់កាបាត់ដបងបងដល់ដល់រអពៅហ្អជើងដល់យើងទៅលុកអីវ៉ាន់ចារអពៅរអជើងអាច្បាយខែឬបាត់បងអឺស្រង់កាលោកគ្រូស្រង់កាស្រង់កាខែមិនដែរខ្ញុំគ្នាមើលទៅហត់ចុយមកអូយវាតឹងចាហើយទៅគាត់លាអត់ចង់ចង់ demonstrate ឲ្យប្រជាពលរដ្ឋរបស់យើងវាលុយណាពូម៉ាក់ចាវាលយណាចៃធ្វើតាមតែអ្នកដែលលើចកាចៃគេធ្វើអញ្ចឹងចាតែចៃទៅដាំកូនឈើចៃក៏ធ្វើអញ្ចឹងដែរចាបាទផលកម្មាយើងបានសន្ទូកុំឲ្យក្តៅហ្នឹងហើយតែបាំងមុខទៀតហ្នឹងហើយចាសំខាន់គឺការពារមានរោគដែលអត់ដឹងចប់ថ្ងៃណាចាសំខាន់កន្លែងហ្នឹងណាពូម៉ាក់ណែបាត់របងធ្វើបានសៀមរៀបធ្វើបានគ្រប់កន្លែងដែលមានបុណ្យធ្វើបានចាវាហួសចិត្តត្រង់ថាវាហួសចិត្តថងថាសម្ដែងយុគគាត់និយាយឲ្យការពៀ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 គ្រប់ប្រភេទគ្រប់ប្រភេទគាត់ចំមាត់ផងគាត់ប្រាប់ឲ្យទៅដល់លេងឲ្យលេងនៅបាត់ដបងមិនទៅឆ្ងល់បដោតដល់អញ្ចឹងបើច្វាយខែតបាត់ដបងឆ្លើយតបអ្នកដែលទៅដល់លេងបាត់ដបងឲ្យធ្វើអញ្ចឹងគ្រប់គ្នាចាវាវាចូលមកហ្មងវាចូលមកគ្នាហ្មងវាវាវារួមគ្នាបានហ្មងវាវាអីទៀតវាឆ្លើយតបជាមួយនឹងវាស្នងតបជាមួយនឹងនយោបាយរបស់អំណាចយុរ៉ុបនៃមិនសាចាចាអឺអានឹងគេតបតបដូលគាត់បដោះមកហើយយើងបតបដូលចាចាចូលអានេះកន្លែងហ្នឹងចាប្រាប់ប្រាកម្មាចំនួនម៉ាស់ពូម៉ាស់វាថ្លៃថ្លៃអញ្ចឹងព្រើកម្មាគ្រប់ផ្ទះមានកម្មាទាំងអស់ព្រើកម្មាទៅឲ្យធ្វើអញ្ចឹងទៅឲ្យវាលុយចាវាលុយត្រង់ថាវាជាព្រលឹងជាបលិយរបស់ជាខ្មែរយើងអឺហាងណាមានកម្មាលក់បញ្ញាប្រកាសមកណាចៃជាថាកម្មាលក់ដាច់បើសិនណាជាបាត់ដបងចាប់ដើមសៀមរៀបចាប់ដើមមានបុនតលេនៅណាទៀត
ដល់យើងអត់មានខ្លៃអីអស់មានសង្គ្រាមសង្គ្រាមទៀតឥឡូវគេចិត្តដល់សង្គ្រាមហើយចិត្តចិត្តដល់ចូលឆ្នាំហើយអើលោកគ្រូដាសាឥឡូវចិត្តចូលឆ្នាំអញ្ចឹងតាមសាលាមុនមកគេធ្វើកម្មវិធីរបៀបសង្គ្រាមរបស់សាលាសង្គ្រាមសាលាអីអញ្ចឹងគឺសោះបណ្ដុំដល់តារាល្បីៗអញ្ចឹងសោះបុកទៅច្រើនបាត់ទៅអីបានជាដឹងថាអានឹងវាកំពុងតែបុកចូលមកស្រុកខ្មែរកំពុងតែណាតែវាមិនទាន់ទេតែគេជឿថាវាមិនអាចគេចរួចដល់អញ្ចឹងវាអាចបុកចូលមកស្រុកបុកចូលមកស្រុកខ្មែរម៉ាស់វាថ្លៃអីវាថ្លៃអញ្ចឹងសម្ដេចយល់មិនបានឲ្យប្រើកម្មាព្រោះដល់តែប្រើកម្មាធ្វើយ៉ាងម៉េចដើម្បីឲ្យអា number 1ហ្នឹងវារីកចម្រើនឲ្យប្រើ number 1គេធ្វើយ៉ាងម៉េចយក number 1ទៅចែកទៅចែកនៅលើកន្លែងទីបនលេងទីនៅតាមសាលាសាធារណៈសាលាទៅអូអាយក៏យឺតម្លងឡើងអាចាតាំងពីឆ្នាំ2000ម៉េពីលោក3ស្រុកខ្មែរចែក number 1តាមក្នុងទូកឯងឡើងពេញទន្លេចាមែនទេយល់ទេយ៉ាងពេញទន្លេចាគេប្រើហើយប្រើហើយពេញទន្លេមិនដឹងជាទៅចោលពេញហ្នឹងចាយើងមានលេងវត្តច្រាំងហ្នឹងចឹងចាអត់ដឹងគាត់លេងណាអីរសជាតិមកគ្រូវាបោះទៅបោះក្នុងទឹកហ្នឹងចឹងលេងគ្នានៅវត្តច្រាំងហ្នឹងយូហូតាមត្រែងយើយកទៅយកមកប្រិមិតបន្ទលេអូខេនិយាយរឿងដាក់យូអត់តន់ចប់និយាយឲ្យការពៀខ្លួនមិនតន់ចប់គាត់ប្រាប់ឲ្យទៅដើរលេងកន្លែងជំនុំជនចាហើយពេលជាគួយនឹកតាចឹងមិនក៏អញ្ចឹងបើមិនក៏អញ្ចឹងឆ្ងល់តែបងប្អូនត្រូវនឹងមកជ្រុងទៀតណាសេដ្ឋកិច្ចទូនីតិជាអូអញអត់នឹងធ្វើម៉េចទេអាចាអញអត់នឹងធ្វើម៉េចវាកិច្ចអត់រួចវាអត់នឹងធ្វើម៉េចចាគឺទី1ត្រូវតែការពីរោគតែទី2សេដ្ឋកិច្ចវាត្រូវតែដើរចាសេដ្ឋកិច្ចដើរគឺការដើរលេងពួកគាត់ប្រាប់តាថាឲ្យយកលុយទៅចាយនឹងចាយក្នុងស្រុកកុំយកទៅស្រុកគេហ្នឹងឃើញឯងគាត់ប្រាប់ថាបាត់ដំបងមិនខ្វះអីហូបទេក្រូចពោសាត់អីអីចឹងគាត់ឲ្យទៅលេងបាត់ដំបងចាគាត់ទៅលេងប៉ុន្តែក្នុងការពីមុនហ្នឹងគាត់និយាយថាការពីបិចប្រើកម្មាប្រើកម្មាចាដល់តែអញ្ចឹងទៅអាទូរនីតិជាអូអាធ្វើយ៉ាងម៉េចឲ្យសៀមរាបឲ្យបាត់ដំបងហ្នឹងឲ្យវាមានចរាចរណ៍ចរាចរសេដ្ឋកិច្ចចរាចរសេដ្ឋកិច្ចទេសចរចាចុកវាត្រូវតែសាងសេដ្ឋកិច្ចរបស់ប្រទេសឲ្យវាបិលក្នុងប្រទេសកុំតែដើរលេងបរទេសអញ្ចឹងដើរលេងស្រុកខ្មែរតែដល់តែអញ្ចឹងទៅពេលបរទេសគេមកធ្វើព័ត៌មានគេថតចុះអូអូយស្គូស្គីយើងពាក់ឡងចាំអូលោកគ្រូនេះប្រេងមិនបងថាលោកគ្រូគេឲ្យខ្មៅឲ្យដាក់អញ្ចឹងទៀតដូច IC ចឹងលោកគ្រូអឺប្រេងមិនបានចៃមិនអូចៃមើលវាប្រេងមិនហ្នឹងអឺថ្ងៃនេះសប្បាយចិត្តវិញវារอផ្លូវដោះស្រាយបានណាកុំភ្លេចម្យ៉ាងកុំភ្លេចកំចែលៀបដៃលៀបដៃដល់កំរឿងកបាកំភ្លេចបោកភ្លេចបោកអូអត់បានដៃមីគីបើអត់តែតែដល់កមាផងខ្មែរខ្មែរនឹងកមានឹងនឹងជាវាយ៉ាងម៉េចអត់យល់អាកមាមិនដែរយកទៅហាលថ្ងៃចាឯដេកហៀរកមាត់ដែរអាយអាបើនឹងឯងទៀតដែរដេកហៀរមានណាអញ្ចឹងនៅតែមានឃើញចាកមាបងប្អូនឯងកមាបើ2ថ្ងៃ3មិនបានអត់ព្រមមកកម៉ាអត់យកដបងវិញមកអ្នកត្បាញកម៉ាកម៉ាចាទី2បាននៅវិទ្យាសាស្ត្រចិត្តសាស្ត្រដែលសាងឲ្យកម៉ានឹងដែលជានិមិត្តសញ្ញាជាប្រលឹងវិជ្ជារបស់បងប្អូនជាតិខ្មែរយើងហ្នឹងមានតម្លៃណាទី3បានការពារអា COVID-19 ចាទី4អី1 2 3កម៉ាក្រានអត់ទេណូលើកកម៉ាខ្មែរយេហើយយេអានេះហើយទី4ទាំងអស់គ្នាឃើញស្អាត100ដុល្លារពណ៌នៃកម្មវិធីបុណ្យអឺមើលឈុតសុំលោកគ្រូម៉ែបាសតាទី1អឺ
ទីការពារ COVID-19 ទី2លើកតម្កើងដល់អ្នកទី3លើកកម្ពស់ប្រជាពលរដ្ឋដែលគាត់ធ្វើកម្មាទី4លើកអីតបស្នងនៅរឿងសម្ដេចអត់ទេអានឹងយើងនិយាយហើយអត់ទេទី3 1 2 ទី4បានស្លៀកបើត្រូវតែឲ្យស្រុកចិត្តបងអូនទី4យកតែស្លៀកណូអឺបើឈ្នោមបានឈ្នោមឈ្នោមអឺបានឈ្នោមអានឹងពុបពុំបងឯងគាត់តែមានប៉ះពាល់ខ្ញុំឯងផ្លឹងអានេះសាទៅមួនមកពៀតថាគេអញ្ចឹងបើធ្វើមួយ50នាទីអ្នកធ្វើហើយជឿអត់ឥឡូវអញភ្លេចអាអីក្នុងចិត្តអញបាត់អូហើយឆ្លើយឯងទៅអត់ទេដឹងតែតេតតទៅនឹងសម្ដេចពួកអីលោកគ្រូថាញ៉ាំបញ្ញាឆ្លើយអត់តែទៅយើងនិយាយរួចលើគាត់ច្រើនដល់ហើយខ្ញុំលើកច្រើនពេកអៀនគេអៀនចាអឡុយមិនឃើញវាលុយលុយអូលោកគ្រូមិនចឹងមិញគេនិយាយថាពណ៌កម្មវិធីបុណ្យណោះលុយដូចគ្នាណាអូលុយលុយលុយអាកាមេរ៉ានេះអាមនុស្សនឹងក៏និយាយពីនិយាយទៅដែរនិយាយទៅតិចតិចដូចឯងនិយាយទៅដែរហើយវានិយាយថាមិនដំបងឡើងមកវាឆ្លើយប្រាប់ថាវាបានអូអូមានន័យថាអ្វីៗដែលនិយាយមកខាសូនមកខាអឡូវលោកគ្រូនេះយកនេះទៅដាក់មកអត់នឹងឯងមិនខ្ញុំសុខចិត្តទៅនឹងថាផងឯងមកឯងអើថ្ងៃនឹងអរគុណពូមកថ្ងៃនឹងសប្បាយចិត្តមែនតើចាអស់លេងហើយតែកំណត់របស់នយោបាយរដ្ឋមន្ត្រីរបស់យើងគឺទី1បានការពាររោគចាទី2លើកស្ទួយកម្មាខ្មែរទី3បណ្ដោះចិត្តសាស្ត្រក្នុងព្រលឹងវិញ្ញាណរបស់ជាតិខ្មែរទី4បានលោយអាចសំខាន់បំផុតគឺសំខាន់បំផុតគឺកម្ពុជាប្រជាពលរដ្ឋដែលគាត់ធ្វើកម្មាគឺអានឹងឆ្លើយទៅត្រូវណាត្រូវ10%សេដ្ឋកិច្ចចាមិនខ្លាយរឿងដដែលលេងចាហើយដើរទៅណាគឺលុយបងលើកអានឹង1000ដុល្លារលើកតម្កើងជាតិខ្មែរ100តើបងខ្មែរណោះលើកលើកសេដ្ឋកិច្ចហ្នឹងឯងលោកគ្រូលើកលើកតម្កើងអ្នកត្បាញហ្នឹងឯងលើកតម្កើងនេះរួយហើយលើកអត់តន់និយាយហ៎លើកអាចារ្យ1000ដុល្លារអីម៉ែនេះខុសម៉ែនេះលើកលើកតម្លៃកម្មករខ្មែរគឺចេះលោកគ្រូអ្នកត្បាញហ៎អត់ទេយើងនិយាយរួចអ្នកណាអានឹងដែលយើងអត់ដឹងអ្នកណាដែលទៅលេងបុណ្យបាត់ដបងសៀមរាបបឹងកលេបុណ្យអីក៏ដោយបើណាយអត់ពាក់មានន័យណាយមើងនិយាយកម្មករខ្មែរចាយល់ទេយល់ទេយល់ទៅពាក់នឹងវាអន់មែនគេពាក់នឹងអ្នកចំការអន់មែនអ្នកចំការអន់មែនណាគេពាក់ចំការញ៉ាំសណ្ដាច់អើអត់មានអានទេខ្ញុំមុនចាពួកខ្ញុំកូនចាំសម្រាប់ចាអ្នកឯងប្រើកបាអ្នកឯងមិនធ្លាប់ពាក់អញ្ចឹងមានអីណាអ្នកឯងមើងងាយអ្នកចំការចាអ្នកឯងមើងងាយអ្នកកម្មករខ្មែរអ្នកឯងមើងងាយដូច្នេះកុំទៅបើអ្នកឯងទៅអ្នកឯងត្រូវតែមានកបាមួយម្នាក់ចាអ្នកលក់ក៏អញ្ចឹងដែរប្រញាប់យកឲ្យហៅកបាមកលក់កបាមកលក់ឲ្យដូចគេដាច់អើយខប់សេរីមកចាមានមកអាពូម៉ាយើងមិនបាច់លក់ម៉ាស់ទេយើងលក់តែកបាលោកគ្រូមកអីមានប្រែម្នាក់អើយអើពួកឯងមានប្រែម្នាក់មិនខំចូលស្វាន់មិនខំប្រែមកថាឆែកយន់មាត់ហ្នឹងអត់ទេលោកអូមិនទៅហាមាត់ពេកលោកគ្រូអញថាឲ្យពេញរួចទេអញមើលមុខឯងអត់ទេខ្ញុំស្រស់ស្រាយសឹងអូយឲ្យមិនមកវិបត្តិដំបងនៅ28ថ្ងៃតែឯងសឹងអើបើដំបងហ្នឹងតែមានមកមីគីលោកគ្រូចាហើយឌីមួយទៀតលោកគ្រូតាចាឌីមកវិញខាំងវា5 10ថ្ងៃអញចាចាអញអត់ទេលោកគ្រូ28មកតាត់2ខែ3ខែកំពុងដែរចាអរគុណច្រើនវាតែវាសម្រាប់អាចចូលក្នុងបន្ទប់ហ្នឹងចាបើវាល្បីនេះអត់ទេសម្រាប់ខ្ញុំនិយាយមិនចាលោកគ្រូព្រោះឲ្យមិញហ្នឹងមានប្រែមិនក៏ចូលរួមក៏ខមមិនថាអញ្ចែប្រយ័ត្នតកម្មាឡើងថ្លៃទៀតតែខ្ញុំស្ងាត់ខ្ញុំថាឡើងចុះឲ្យឡើងចុះខ្ញុំឲ្យឡើងព្រោះនេះផលិតផលក្នុងស្រុកផលិតផលក្នុងស្រុក
ឡើងទៅពូម៉ាក់ឡើងចុះណាពូម៉ាក់មានតែវៀតណាមថ្ងៃគ្មានទេអើយវារកប្រមាណបានទេស្រុកខ្មែរយើងវាអត់មានអ្នកសបាយអ្នកសបាយគេមិនចាំចាគេធ្វើការអត់សបាយគេមានអាទិញចាចាតែពីថ្ងៃនឹងទៅក៏ប្រមាណថ្លៃណាពីព្រោះមិនមែនមានតែកូរ៉ូណានឹងទេវាមានអីផ្សេងផ្សេងជាបន្តបន្ទាប់ដូចជាកម្មាត្រូវតែមានគ្រប់គ្នាចាគក់ផងហ្នឹងហើយអរគុណច្រើនសូមសម្រាប់ផ្លែតសិនណាប្រិមមិនសាប់យើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតនៅក្នុងកម្មវិធីចាហ្នឹងហើយហើយព្រោះគ្រូហ្នឹងសំហើយចាតែថ្ងៃហ្នឹងគ្រូសំហើយបែបយើងតន់តន់មិនចៅធ្នេ5ស៊ីតាមចំណងណាណាណាអត់ចាហ្នឹងហើយអរគុណច្រើនឥឡូវសូមពេលសម្រាប់ណាប្រិមមិនរបស់យើងត្រូវការកំងទិញបន្តផលសុខភាព ABC តាក់តងមកទិញផងចាអឺហ្នឹងហើយអូយអាយអត់ចូលតែចាហ្នឹងហើយប្រិមត្តធ្វើការតែងបទផលសុខភាព ABC តែមកតែងផងនិយាយទៅបាត់2ថ្ងៃគឺថាប្រិមត្តគួរឲ្យស្រឡាញ់មែនតើណាមួយមួយຕົកលុយទៅអីខ្ញុំឆ្ងល់បានតែមកតែងមកអីសោះចឹងណាតាដាក់កោសាបសោះស្រឡាញ់ប្រិមត្តណាកោស៊ីស្មៃនេពីមិនស៊ីស្ដាយលឿងជាមអូទេមកកេះវា82000មាន36ប្រអប់ចាប្រិមត្តតែងមកកេះឡើងទៅគឺយើងមានសមាដឹងជូនហើយចាលេខទូរស័ព្ទរបស់មនិត09292324ឬប្រិមត្តអាចតាក់ទងលេខ call center 0702030 0702030គ្រប់មុខអរគុណសំសម្រាប់ចូលចិត្តលេខល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាំង